អឺល្អខ្លាំងហ្មងអានេះហ៎តោះមកនិយាយពី Jean Paul Gaultier Le Male Elixir ជាមួយនឹង Urban Man Elixir ថាតើក្លិនមួយនេះវាស្រដៀងនឹងប៉ុណ្នេះមិនដែរតោះយើងអត់តែក្លិនវា Le Male Elixir គឺជាក្លិនទឹកអប់មួយដែលខ្ញុំចូលចិត្តខ្លាំងមែនតើវាភីខ្លាំងហ្មងសម្រាប់យើងបាញ់ទៅចូលរួមកម្មវិធីទៅផឹកស៊ីអីគឺអែមខ្លាំងមែនតើជាក្លិនបែប sexy តាក់ទាញផ្អែម honey ទឹកឃ្មុំជីអង្កាមហើយមានតបាកូនៅចុងកតុយហ្នឹងគឺលយខ្លាំងមែនតើ Le Male Elixir ខ្ញុំទទួលបានការសរសើរពីវាច្រើនមែនតើអញ្ចឹងយើងមកតេស្តនេះមើលថាតើក្លិនវាមិនដែរអញ្ចឹងគេធ្វើមកចេះស្តៀងគ្នាដែរអានេះវារៀងចង់ដូចបែបរូបមនុស្សផងដែរ តោះមកតេស្តក្លិនវាទាំងអស់គ្នាអូ atomizer គេបាញ់ smooth ល្អហើយសាច់បានឆ្ងាយល្អមែនតើ Nice. លយ Urban Man Le Male Elixir okay បើក្បាលមកដំបូងវាមានក្លិនរៀង lavender ហើយក្លិនជីអង្កាមហើយក្លិនផ្អែមប្រទឹកឃ្មុំហ្នឹងគឺចេញមកលឿនតែម្ដងអូអានេះវារៀង smooth មែនតើខ្ញុំអត់ធំក្លិនឈួលអាល់កុលអីទេ That's a good point ល្អចំណុចតនឹងដែរក្លិនទឹកឃ្មុំរបស់អាពីរនេះគឺខុសគ្នាបន្តិចលេងគ្នាអានេះចេញមករៀងបែបស្រស់ស្រាយជាងអានេះបន្តិចអានេះដាក់មកដិតហ្មងដិតទឹកឃ្មុំយកហ្មងណាអញ្ចឹង Urban Man Elixir វារៀងស្រាលជាងអានេះបន្តិចអានេះធ្ងន់ជាងណាហើយអានេះរៀងស្រស់ស្រាយជាងបន្តិចផងដែរក្លិនទឹកឃ្មុំវាអត់ដូចគ្នាទេ ភាពស្តៀងគ្នាខ្ញុំអាចថាខ្ទង់85ទៅ90%ប៉ុន្តែ Fragrance World ធ្វើបានល្អមែនតើក្លិននេះគឺថាអឺល្អខ្លាំងហ្មងអានេះហ៎ First impression rating ខ្ញុំឲ្យអានេះ9លើ10គឺល្អខ្លាំងមែនតើ